លជ្រួលតាមគេថាដល់រឿងបបាបានឃើញផ្ទាល់ភ្នែកការីក្នុងចិត្តកាត់មានម៉ែកមានក្លិនចំឡាយតើកាត់ម៉ែកតើម្ដងហើយណាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិន្តាកវីអាភ័ព្ភជាប់ចិត្តប្រាថ្នាទៀនយកសង្ខារស្ដេចឲ្យមរណាដូចស្នេហ៍នឹងស្រីសួរសួរអូនបូផាសួរពើមេតាសន្តោះប្រណីសួរអូនអានឹកដល់ចិត្តកវីសួររូបបងស្រីប្រណីតែស្មើចន្ទប្រងដែលស្មោះដូចបងអបកាទាំងសងលើទ្រូងមរណា